ភ្លឺចាំងចែងរាស្មីសរសើរព្រះសូរិយាញាំងជន់លោកីគ្រប់អាត្មារួចផុតអន្កាអង្វិជ្ជាព្រះធរៈហើយបំភ្លឺលោកងែជន់ដែលងុយងោគ្រប់អង្គេប្រញាប់ក្រោកឡើងហើយមនីស្ទូស្ទីតទូលយកមកសេរីព្រះធរជាយានដ៏ឧត្តមនាំផ្លូវអ្នកខំធ្វើវត្តប្រពៃត្រសែតអន្តែតលើភីលីរួចចាអវិជ័យផតក្តីស្លាប់ព្រះពុទ្ធបរិញ្ញាណអន្តែព្រះធម៌គង់នៅជាធម្មតាពេលនេះយើងបានស្ដាប់ទេសនាលះកាត់តណ្ហាគ្រានេះហង